ដល់ហើយឆ្នាំថ្មីចុបៃខ្ញុំបាទក៏ចូលខ្លួនដែរដើម្បីអបអរសាទរចូលឆ្នាំថ្មីប្របីនៃជាតិខ្មែរខ្ញុំបាទចូលខ្លួនដែរកំដរតាយាយទៅខ្ញុំបាទចូលមិនអោយខកមកដល់ឡៃកន្លែងហាងដុកទ័រអោញាតដៃស្ដាប់ទៅកុំអោយខកនៅជំរៀងយបាយអើយបាយចង់សនំពោពីហាងដុកទ័រអោមើលទៅកុំអោយខកកុំដោតាយាយមកយ៉ាងទៀតផ្ដាំប្អូនយុវជនយុវអង្គនារីចូលឆ្នាំប្របីនេះកុំធ្វើបាតណាហើយបាតណីវណ្ណលៅមុននឹងផ្ដែផ្ដាំខ្ញុំបាទនិយាយអើយការពិតមិនចេះតែប៉និតទេញោមញាតលោកតាយាយមកជួបប៉និតមិនអង្គើញទៅហាងដុកទ័រអោមើលទៅបបសិនអតិតជនជើញមកជាវអត់មានខកមានអីអោឲ្យគ្រប់សេរីមិនមានមួយហើយមានពីរច្រើនណាស់លោកប្រុសស្រីយាតតែមានច្រើនសន្ធឹកមានតាំងពីថ្មីមានតាំងពីមួយទឹកធានាគុណភាពល្អពន់ពេកក្រៃខែចាប់ពី6ខែដល់មួយឆ្នាំມັນអោយអតិតជនលោកកាយប្រេះស្រាំគាត់ធានាគុណភាពជាប់ទាំងយប់ទាំងថ្ងៃហើយបើសិនណៃបងប្អូនឲ្យខាងតន្ត្រីក៏បើសិនកាត់វឹកវោញីមួយម៉ាត់កុំអោយខកមកដល់ឡាយហាងដុកទើអោបាច់ព្រួយណែប្រតីអើយគ្រប់ចង្វាក់គ្រប់ទាំងអស់ញាតតែសត្វតែព្រោះព្រោះញ័យទៅអកមួយម៉ាត់សត្វតែល្អពុនពេកក្រៃបឋិតផលិតផលនាំចូលពីបរទេសអើយមិនធ្វើប្រហែសទេញាតតាយេតាតេតជនកំងមកទឹកបានមកទឹកបកំងថ្មីគឺបានថ្មីបាច់ព្រួយប្រតីអើយបើសិនព្រួយខាងនន្ត្រីកំភ្លេចលោកលៃមកដុកទ័រអអើអូយមានច្រើនណាស់ញាតដៃមានមិនខ្វះនៅឆ្វេងនៅស្ដាំក្រោយញាតកុំចុបៃក៏មានប្រេះស្រាំប៉ាន់ខាងនឹងគឺបោះចុបៃឃើញតែខ្ញុំសិល្បៈបុរាណក៏ប៉ិនស្រឡាញ់ហើយមើលទៅប្រងប្រានចង់ខាងអញសម័យយើងសម័យខ្លះបុរាណខ្លះកំដរយញ្ញិតយោមលោកយាយលោកតាចាស់ចាស់ខាងយបៃបើសិនកំដរអើយមើលអូនស្រីដាក់សម័យខាងអោវិញយើងដុកទ័រអអើយក្នុងឱកាសបុណ្យចូលឆ្នាំអើយហាងដុកទ័រអ
កលោកក៏បានណៃផ្ដែផ្ដាំផ្ដោតសំខាន់ជាងគេគឺនារីស្រីស្រីអូនណៃធ្វើម៉េចកុំភ្លេចមេត្តាបិតាអើយដែលលោកមានគុណអាណៃកបកាមិនអាចរៀបរាប់គុណអស់ហើយអូវីអាយសបាយផ្លេចគុណលោកឪពុកម្ដាយអត់បានជូននំជូនចំណីទោះបីយើងមួយឆ្នាំមានតែ3ថ្ងៃក៏ដោយអើយយើងត្រូវទៅលោកលៃអយុវជនយុវអង្គនារីអូនណៃអូនកុំព្រួយប្រតីក្រាបថ្វាយអើយបត់ជើងក្រឹបលើកដៃវឹបថ្វាយបង្គំក្នុងលោកនេះមានណៃគុណថ្លៃបាច់ខ្មាស់ហៀនដៃជូនបច្ច័យនឹងចំណៃអាហារអើយហើយបន្តទៅទៀតពៅវនិតការស្លៀកពាក់ឲ្យប្អូនយុវនារីស្រលថ្ងៃនឹងគេមហឺហាសម័យដល់ថ្នាក់មានអូនណៃខោលាហែកខោយកាត់ជើងសត្វតែខ្លីខ្លីណែបើជំរាបឲ្យទៀងទាត់បើអូនឯងឯងទៅវត្តគង់ទៅគ្រូអាចារ្យមើលទៅភ្លេចប្រឡៃចាំមែនភ្លេចគ្រូអាចារ្យភ្លេចជើងគេអ្នកច្រៀងយវ័យបើឃើញអូនសាច់សោកចិត្តភ្លេចទៅបីហើយមកពេលហ្នឹងអើយចូលវត្តវាពៅលាក់លេងដាក់ទៅហូលប្រមួងអោប៉ាអើយដើម្បីយកហាន់វ៉ាន់ជន់ទៅប្រគេនប្រសង់ពៅពលឹងអូនណៃស្ដាប់ទៅកុំអាលឲ្យថាថ្លង់កុំថាថ្លង់ហើយមួយយ៉ាងទៀតពៅអើយពៅវនិតយើងជួយថែប្របីនៃបើសិនណៃខ្មែរយើងមិនជួយថែខ្មែរយើងទៅឲ្យអ្នកណាគេមិនជួយថែទៅពៅបលឹងស្រីអើនឹងបំណងល្អពីខាងដុកទ័រអោឯងនេះគាត់ទៅផ្ដាំម៉ៃក្មួយស្រីស្រីចង់ដើរលេងស្លៀកអីបើយើងទៅវត្តយើងស្លៀកងឹងហូលប្រមួងអាវប៉ទៅលបាំម៉ៃពជាប្រៃមានច្រើនណាស់យើងទៅវត្តទៅលេងនឹងក្មេងលេងទាំងចាស់លបែងច្រើនណាស់អូនសង្ស័យចោលឈូងទាញព្រាត់លាក់កសែងចាប់កូនខ្លែងក្ដីអពូន15 16ខែមេសាមានរយៈពេល3ថ្ងៃបងបលឹងអើយកុំភ្លេចលោកលីនាំគ្នាទៅលេងលបែងពជាប្រៃនៅវត្តទាំងអស់គ្នាក៏មានពាក្យបិជូនពោអើយដើម្បីអាបអបអសាទរឆ្នាំកុលឯកសារអើយតដល់សណ្ដានណៃលោកនាងអ្នកអើយនៅក្រៅប្រទេសក្នុងប្រទេសក្ដីមកក្រៅប្រទេសលោកនិយាយតាបារាំងអង់គ្លេសខ្មែរជប៉ុនថៃវៀតណាមកាណាដាអ៊ីតាលីម៉ុងកូលគ្រឿងជើងគ្រឿងកំបងឬអាមេរិកកាំងក្ដីសូមអាយាយប្រជាពលរដ្ឋទូទាំងពិភពលោកមានច្រើនកកករស់ពេញទឹកពេញដីហើយក៏ហាងដុកទឿអ
ខកបួងសួងដល់ព្រះនាងហើយធំស័កទេវីដែលព្រះនាងមានរិទ្ធចេស្តាឲ្យពេញទីចុះមកថែភពផែនដីឆ្នាំកុលឯកស័កពុទ្ធសករាជ2563ក្នុងឆ្នាំថ្មីដែលមានន័យចេស្តាធំស័កទេវីមិនធម្មតាបុត្រីទី1ក្បិលមហាព្រំនៅកមុំទន់មានអ្នកហ៊ានចូលស្តីបាយចឹងអើយពនាងហើយមានរិទ្ធចេស្តាកុំអោយខកយាងបារមីមកកន្លែងដុកទើអោដើម្បីជូនពរលោកតាយាយសូមអោយលោកយាយលោកតានៅគ្រប់តំបន់អើយទូទាំងពិភពលោកជាប្រសាសគឺលោកមីងលោកមីអស់លោកនៅក្នុងប្រទេស25រាជធានីមានអ៊ំអ៊ីមានតាយាយចាប់ពីថ្ងៃនឹងទៅបានសុខបានសប្បាយសម្បូរលុយចាយជារៀងរាល់ថ្ងៃក្នុងឱកាសបុណ្យចូលឡាយឆ្នាំថ្មីសូមឲ្យបានជោគជ័យគ្រប់គ្នាហើយមួយយ៉ាងទៀតខ្ញុំបាទពីងពីអ្នកសិល្បៈដូនតាផ្នែកខាងយបីក៏សូមជូនពរខាងហើយខាងលោកទើអោចាប់ពីថ្ងៃនឹងទៅបងហើយមិនថាអតិថិជនជិះផាសស្អាតឬក៏ជិះលមកអូជាវក្ដីសូមឲ្យបងប្រុសបានសនុកបានសบายសម្បូរលុយចាយរៀងរាល់ថ្ងៃសូមឲ្យអាយមើលទៅសិល្បៈក៏សិល្បៈការនីដែលខាងតន្ត្រីអើយបាសានខ្វះអអត់ទៅព្រួយបន្តីជូនពោប្រុសថ្លៃអតិថិជនមកជាវកន្លែងបងទាំងថ្ងៃទាំងយប់អើយម្យ៉ាងទៀតជូនពោឲ្យបងសីហារហស្សនាមថាឲ្យដុកទើអោចចាប់ពីថ្ងៃនឹងទៅឲ្យបងបានសុខអើយព្រមទាំងបងស្រីដំណើរតទៅមុខកុំឲ្យមានទុកមួយថ្ងៃសុខភាពក៏ល្អប្រុសពុំងាឲ្យបានសុខជាចាក់ទុករុគាជប់ទាំងយប់ទាំងថ្ងៃតាំងបញ្ជឺចកេះជឺចង្គងអាលុងតាគៀតាជាអង្គចមោះតាំងសបោហ៊ីឲ្យបងសីហាប្រុសពុំងាមានសុខភាពល្អរៀងរាល់ថ្ងៃបើមិនជូនពោយសុខភាពល្អទៅសុខភាពមិនល្អបងឲ្យបាច់សង្ឃឹមអីអើបៃមានបណាបងហើយមិនថាអ្នកមានអ្នកក្រក្តីបើសុខភាពមិនល្អមិនថ្លាថ្លៃប្រហែលរស់ឥតណីទេមជីវិតទេចាំឲ្យបងសីហាសុខភាពល្អឲ្យកាត់មុខបោរបស់ស្រូវមកពីជើងធ្លាក់ដងស្រូវមកពីត្បូងអាលីជាដីក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឲ្យបងសីហាបានជោគបានជ័យសេរីមៀងគុលតរៀងទៅអាយ៉ាចាប់ໄປចប់ហើយប៉ុណ្ណឹងហើយប្រុសបងមែនប្រុសពេញបាទអរគុណបាទអរគុណប្រាណបាទចប់ប៉ុណ្ណឹងហើយ